này. Chọc cái này không tiền. Cái này không chọc này không xua. Ôi hồi, nghe này hình khăn đi cái này. Hiền lẹt đi cái. Ok bông. Nghe này bạn phải khưởng. Bạn phải khưởng bông. Sao anh giải bông nặng đi à? Xem nè bông nặng. Xem nè bông nặng hàng bạc. Facebook, Facebook, Facebook. Rông ไอ้แกเนี่ยตะนี้อ๋อโอ้ยช่างใหญ่ติเจ็บบ่5เครื่องเตี้ยบ่5เครื่องเตี้ยทั้งอ้าย25เครื่องซ่อมเสี่ยงแหน่โอ้ยมาย่อมาโตย่อตะจี้จี้บ้านมาคายจะบังลุยโอ้ยอ้ายมันแดนตะนี้2ឆ្នាំแทง8หมกโอ้ยไงแน่โอ้ยไงแน่ไงแน่ไงแน่ซ่อมเสี่ยงแหน่โอ้ยแหล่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 บ่าวบ่าวใส่บ้องจะมีซูบ้องสำลางជាមួយនឹងសេវាកម្មរបស់រមូអត្រូវការលុយក៏អត្រូវការអ្នកធានាមិនចាំបាច់មានទ្រព្យបញ្ចាំមិនចាំបាច់តម្កល់ឯកសារសេនមកទុកក៏បងយកមកតោចតទៅជីបានជីបានមួយខែចាំបងលុយមិនថាបងជាកម្មកររោងចក្រកម្មកសំណង់អ្នកអនាម័យសន្តិសុខមកកលក្រុមហ៊ុនគ្រូបង្រៀនតលីតហ៊ានប៉ែមបងធ្វើការតាមហាងតាមខារ៉ាអូខេតាមសាលារៀនតាមមន្ទីរពេទ្យតាមបេកដឹងតាមក្លឹបតន្ត្រីខ្ញុំយកមកជីបានទាំងអស់អូយមិនថាបងជាអ្នកលក់ដូរលក់ឲ្យបានចាំអូយលក់បានលោកត្រៃលោកសៃលោកបញ្ចឹងលោកអាចលោកតាមសារតាមតោកតាមទេតាមសញ្ញាផ្ទះអត់បញ្ហាអត់បញ្ហារឿងកែអូខេអត់បញ្ហារឿងលុយយកមកទៅជីបានកាន់តែកណ្ដាស់មកកាន់កណ្ដាស់តខ្មៅណារ៉ូស៊ីកាន់ពីមុខពីកំបងអត់តញ្ញិតបានធ្វើកោសាអូយអ្នកធ្វើការកាន់បីមុខបីមុខបងអត់តញ្ញិតបានធ្វើកោសាចុងសឡាត់ធ្វើការអង្ចាមែនបងធ្វើការអង្ចាធ្វើការតូចធ្វើការធំបងបានទាំងអស់បងបានទាំងអស់និយាយថាខ្វះរឿងលុយស្ដាប់បានអត់អូខេបងយល់ទេយល់ដល់ផងជាមួយនឹងទីតាំងហាងសម្បត្តិមាននៅបណ្ដោយផ្លូវភ្លោះផ្សារអូរស័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125រំលក់ដោយរក្សាការសម្ងាត់មិនថាបងជាប់លុយធនាគារជាប់លុយអង្គការជាប់បងលក់ដីជាប់បងលក់ផ្ទះជាប់បងលក់ទូរស័ព្ទបងបានទាំងអស់បងអូនបញ្ហាបងស្រឡាញ់អត់បញ្ហាថ្ងៃនេះចូលស្តុកទៀតហើយចូលស្តុកទៀតបងហើយក៏ដូចថាចិត្តចេញទៅវិញទៀតហើយចាញ់ទៀតហើយពីមីមួយណយបងអើយដាក់មិនតាន់មិនតាន់ទេបងអើយអស់ហើយអស់ហើយតើថ្មីនេះខ້ອຍខ້ອຍកោះមកហើយអូយអែមមែនវត្ថុបរាស់នៅពីនេះក៏កោះមកដែរអូយមកហើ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 យបងសម្លាញ់កាន់ឯកសារមកចាំដល់ពេលណាទៅណាបងតើទូឯកសារបងជារៀងរាល់ថ្ងៃពីម៉ោង7ព្រឹកដល់ម៉ោង7យប់តើទូរាល់ថ្ងៃពីថ្ងៃចាំដល់ថ្ងៃអាទិត្យអូយມັນប្រកាន់ការងារចូលមកតោជាប់ទៅជីបានតែខែចាំបងលុយរូរាល់ណាបងណាខែមកមួយសាំង10លីត្រប្រេងមកទាំង2ឈុតភេសជ្ជៈមកកែផ្លាកលេខមកឈុតនិងឧបករណ៍បំពាក់មកតោចំនួនមកឈុតបានធានាគុណភាព2ឆ្នាំមុខបានបបមួយសៀងឲ្យនៅបងស្រីសៀងឲ្យនៅបងសៀងអ្នកមួយសិនបានណាណែបាន2ឲ្យយូ2ឲ្យណែអូយ2ឲ្យយូតិចដល់កូនខាងនេះចាសុំសៀងអ្នកមួយសិនបងសុំ300ជាមួយថ្មីឲ្យមើលជាមួយថ្មីជូនបងអូយមួយថ្មីនេះអែមកវ៉ុនលុយមិនដាច់ហងបាន100សេសេនៅខាងក្រៅអើយមកខែបង90ដុល្លារជាងជីបានមួយខែចាំបងលុយយកពិសេសតម្លៃពិសេសជូនបងប្អូនទៀតបងមកសិនពិសេសបងមកសិនពិសេសចាអូយពុកម៉ែឆាជុកពុកម៉ែឆាជុកគ្នាម្ដងទៀតមកទៀតហើយកុំមកគៀនទេមកនៅខាងណាសុំ300យោមកសុំសាំងអ្នកមួយបងសាំងម្នាក់មួយបងសម្លាញ់មានចង្អល់កន្លែងណាតលាក់ជាខមមិនសួរមកកាន់បងអូនចង់បានណាមកយកមកបងមកតែកន្លះម៉ោងណាអូខេបងមកតែរយៈពេល30នាទីតែប៉ុណ្ណោះ30វិនាទីវ៉ាវអូយគេហៅថាម៉ូតូអីអើយម៉ូតូអីគេបង CBR 600 600cc CBR 600អូយនៅខាងនេះតម្លៃត្រឹមតែ3000ដុល្លារក្រាស3000ដុល្លារក្រាស់ជិះបានមួយខែចាំបងលុយរូរាន់ឡើងបងសម្ងាញ់មួយខែបង90ដុល្លារយកម៉ូតូជីបានធ្វើការបានមួយខែចាំបងលុយអូយតនី2ឆ្នាំខាង8មកពុកម៉ែចាអូយលុយមែនតែនចាំដល់ពេលណារូរាន់ឡើងបងសម្ងាញ់អឡៃគេណាឡើងឲ្យបងអូយអាសង20មួយខែបង80ដុល្លារម៉ាក់តូតូចធំមានទាំងអស់មានទាំងអស់ជូនបងប្អូនតាគ្នាដាក់ពាក្យជួយផ្លឹកដើររស់ផ្លឹកពេញចិត្តចាំយកមិនពេញចិត្តកុំយករស់មកសាលាញ់រស់មកសេរីរស់មកពេញចិត្តបងប្អូនអាសង20ដល់ឲ្យវា2000ជាមួយខែបង80ដុល្លារជាងតើអង្គុយលើថ្មីនេះក៏មកទឹកមកទឹកបងអាមកទឹកបងមកទឹកតែមកទឹកស្អាតអូខេមកទឹកស្អាតមកទឹកសណុំមកទឹកពលាគេថាតម្លៃចៃរៀងអូយអាអូខេមកទឹកសេនមកទឹកសេនមកទឹកនេះជួយអែមអូខេសុស្ដីបងស្អាតចាំឲ្យសុបងសម្លាញ់អូខេសៀងអ្នកមួយបងអូយអែមអែមអ្នកបង300ណៃណៅឯបង300វិយូបានជិះសុំសៀងអ្នកមួយសិនអូខេសៀងបាន300ជិះសៀងបង600ស្រី07ជុំបងអូយសត់តែម៉ូតូទំនើបអស់គុណបងអរគុណច្រើនបងអរគុណចាសំពីអាហារសំពីអាហារមួយខែបង
ងអូស៊ីមេកៃតម្លៃវាអត់ទាន់ប្រាប់ទេសំសៀងអ្នកមើលតើជាអានេះសិនអត់ទាន់បានឡើងវយូអូយលុយមែនតើបងសម្លាញ់បងគ្រាន់តែកាត់ឯកសារមកពីមុខសម្រាប់បងអ្នករ៉ូស៊ីបងអ្នករ៉ូស៊ីអត់តើសញ្ញាបានសុខហើយគ្រូសាពីមុខបងបងអ្នកធ្វើការបង្កាន់មក3មុខ3មុខបងអត់តើញៀនបានធ្វើគ្រូសាចង់ស្លឹកបើប្រាក់ខែកាត់ឯកសារមកណាមកបងអត់ចង់ស្លឹកបើប្រាក់ខែបងឆាតចូលពេកអត់លិខិតបញ្ជាក់ប្រខាត់បងឆាតចូលពេកខលតាមរយៈលេខទូរស័ព្ទខលមកឥឡូវនេះឆ្ងល់កន្លែងណាសួរកន្លែងឆ្ងល់ណាឆ្ងល់មួយសួរមួយឆ្ងល់ពីសុភីសួរមកបងវ៉ាវអូយអូ15សរីសូម18មុខកាយសរែងអែមរៀងលុយអូយមុខកាយសរែងអែមរៀងលុយតាក់អស់តាអស់ជាពិសេសមួយខែបងតកៅ10ដុល្លារជាងឯង10ដុល្លារជាងបានកូនទីអើយយកមកយ៉ាងឯងលះដល់ឯងលះដល់ឯងលះជាបង្កអូនអូកាន់ឯកសារមកណាបងកាន់មកបងកាន់មកអូយទៅសាហាវទៅសាហាវខុសហើយនេះគេបានគេហៅថាម៉ូតូជ័យអានេះបានគេហៅថាម៉ូតូធំម៉ូតូជ័យជ័យលោកបងឯងក្រដាស់ពន្ធដាក់ឈ្មោះបងជាម្ចាស់ទី1ម្ចាស់ទី1ជីបានមួយខែចាប់បងលុយមួយខែ90ដុល្លារបងប្អូនកុំភ្លេចហាងប្រាក់សម្បត្តិមានទីតាំងនៅនៅបណ្ដោយផ្លូវភ្លុកសាអូរស័យហើយជួបគ្នាមកមកបងមកមកបងចាំតែក្រដាស់កូពីថតចម្លងអូហ្វូតូបងចូលមកតោពីហាងប្រាក់សម្បត្តិយកតែជីបានអំធីមកដាក់មានបងមានបងសម្លាញ់ហេតុអីថាអត់មកកណ្ដោមកដាក់អត់ខ្វះទេឥឡូវជិះ C120 តម្លៃធូរធូរជូនបងមួយនៅខាងនេះម៉ែចាំមក C240 សាំងអ្នកមួយចាំតិចបងសម្លាញ់ឥឡូវបានម៉ែណែបាន300ជាង300មែន340អ្នកអូនចាំកូនមិនរួចសុំបាយហាមក3500បាយហាសុំ1000អេសេងអូនថ្ងៃនេះអូប្រហែលជាយកបន្តិចមកចាំបងយកបន្តិចខ្ញុំចូល S600 CC អូយអូយតាមតាមតាមអត់គ្នាចាំយកបណ្ណៃយកខ្ញុំចូល S600 CC ខ្ញុំចូល CB400ចំនួន3គ្រឿងទៀតអូយដាក់ឲ្យអស់ដៃហ្មងដាក់មកក្រៅហ្មងខ្ញុំនិយាយដាក់អស់ហ្មងណាដាក់មកបងបងស្លាញ់មួយណាកុំអងណា CB020 អូយក្រោះដាក់ពន្ធដាក់ឈ្មោះបងជាម្ចាស់ទី1ម្ចាស់ទី1បងការក្រេកផ្លាក់ការក្រេកប្រលេងដាក់ឈ្មោះបងហ្មងអូយលុយមែនតើខ្ញុំនិយាយបងមួយខែ90ដុល្លារជីបានមួយខែចាំបងលុយអត់លុយក៏ជីបានដែរជីបានមួយខែទៀតចាំបងលុយចុងខែហ្នឹងខែចូលឆ្នាំអីអូមិនចាំបងចុងខែនេះចូល5ថ្ងៃ5ថ្ងៃបងហើយមានម៉ូតូនៅនៅទេបងអត់មានម៉ូតូប្របាអីគួរទៅធ្វើយ៉ាងណាគួរធ្វើយ៉ាងណាអូជួយប្រាប់បន្តិចមានម៉ូតូដែរតែម៉ូតូចាស់ពេកប្របាអីជីហើយផ្សែងជុំចង់ប្របាឈប់ឈប់ប្របាមកហាងប្រាក់សម្បត្តិអូមែនតែបងមែនមែនមែនអត់លុយក៏ខ្ជិលបានដែរអូផ្សែងខ្ញុំទៅជុំបងមកមកបងមកមកសេបអូ020
bon ពីមកបងអត់តស្ញារបស់សពហើយគ្រូសារស៊ីតយរស៊ីមកធ្វើការតនការធំបងបានទាំងអស់បងបានទាំងអស់បងកាន់ឯកសារ3មកបងអ្នកធ្វើការ3មកបងអត់តញាតបានធ្វើគ្រូសារចង់ស្លាប់ចង់ស្លាប់បងឆាតចូលភេទឆ្លងកន្លែងណាខលទួសួរតាមរយៈលេខទូរស័ព្ទមកឥឡូវបានបានវិយោបាន480 480 វិយោបានទេអូខេបងសម្លាញ់គ្រប់សុំការ share ពីបងម្នាក់មួយសុំតែម្នាក់មួយ share តែមួយបានហើយមក share ច្រើនទេសុំបែដងម្នាក់មួយសុំបែដងមួយស្កៅសុបទៅកំឡុងយប់អូខេបងសម្លាញ់ CB 400ផលឆេតនៅខាងនេះមួយខែបង90ដុល្លារ90ដុល្លារបើចេះឲ្យបើចេះទៀតអត់ត្រូវការលុយក៏អីក៏ជីម៉ូតូបានជីបានមួយខែច្បាស់លុយមានលុយនៅណាចាប់ប្រាក់លុយធនាគារបាត់20ម៉ឺនដុល្លារធ្លាក់ប្រមាណស្ថាប័នមហាប្រសិទ្ធភាពសូថាធ្លាក់ប្រមាណស្ថាប័នមហាប្រសិទ្ធភាពអ្នកមានស្ថាប័នកោសរីចឹងណាចាខ្ញុំចេះតាហេអើខ្ញុំចេះតាហេអត់ប្រាសម្បត្តិណាបើមួយសាខានៅក្នុងដៃបងប្អូនអូយវ៉ាវអូហូយអាម៉ាខ្លាំងណាអាម៉ាកាប់ស្រីលេអាមខ្លាំងណាមួយខែបង90ដុល្លារខាងណាពេលនេះអូយខ្លាំងណាខ្លាំងណាខ្លាំងណាថ្ងៃនេះ25គ្រឿងលោកបានយ៉ាងគោលហើយយប់នេះចង់ចឹងពីគ្រឿងទៀត CB 400អូយចូល4អីតើបាន20ឯង5ញ៉ាទៀតមកជប់បន្តិចចាំជួបគ្នាអូស៊ីផៃអូខេអូហូយអូហូយតាមត្រីតាមបងតាញ់កប់ត្រីបងតានីឲ្យ2ឆ្នាំខាងជួនបង8មកមានបញ្ហាតោះ73មកចង់កញ្ចក់ដល់លុយវិញដល់លុយជួនបងមានកិត្តិយសក្នុងវងសម្រាប់ការធ្វើទំនួលខុសត្រូវជួនបងលាអ្នកជួនបងទាំងអស់ចាហាងប្រសិទ្ធិគឺជាហាងដែលមានទំនួលខុសត្រូវជួនបងអូខេមានបញ្ហាណាណាមកជួបមកវិញយើងរីករាយធ្វើការទំនួលខុសត្រូវជួនបងសាមញ្ញទៅរកខាងឃើញរកហាងអត់ឃើញខុសតាមរយៈលេខសាទីតាំងហាងប្រសិទ្ធិនៅនឹងបណ្ដោយផ្លូវភ្លុកសាអូរិស័យទៅមុខសាលាសង្កាត់មកតែជន់ហើយអូយឥឡូវជឿអីជឿឬក៏មិនជឿឬក៏មិនជឿមិនឲ្យបងជឿចេញខាងខ្ជិលញ៉ៃ25គ្រឿងនេះណាទៀងទីឲ្យបងមកសាក់ខ្លួនហើយឲ្យមកសាសិនឥឡូវប្រើបិចនៅខាងណាប្រើបិចប្រើជីបប្រើបិចមានទាំងអស់មានទាំងអស់ស៊ីសាំងទឹកបងអាអូយលុយមែនតើកាប់សេរីរីរី CB 150មានបង CB 150 CB 147 500មានទាំងអស់អូយឆ្ងាយល្បួប្រើបិចស៊ីសាំងទឹកមួយខែបង90ដុល្លារជាងអូយលុយមែនតើឥឡូវបានបានបងយូបាន500ជាង500បាន550សូមអានខមមិនមួយអត់សង់សូត្រ20សង់សូត្រ20តម្លៃវា2000ជាងមួយខែបង80ដុល្លារជាងស៊ីបងមកសូត្រ20ស៊ីបងសូត្រ20នៅខាងនេះតម្លៃវា5000ជាងអូយតនេះ2ឆ្នាំខាង8មុខអត់លុយកក់កាជិះម៉ូតូបានកាន់ឯកសារមិនដាក់បងសាសិនបងសម្លាញ់ឯកសារគប់ពេលថតចម្លងអូហ្វូតូយកជិះបានទាំងអស់បងជិះបានមួយខែចាំបងលុយនិយាយចឹងចាប់លុយនប់ស្ថាប័នចាប់លុយតនេះគេ100000ដុល្លារ200000ដុល្លារម៉ូតូ1ម៉ូតូ2ម៉ូតូ6គ្រឿងយកម្នាក់ក៏បានដែរអូខេមកសាសិនមកសាសិនបងមនុស្សម្នាក់អាចយកបាន6គ្រឿង6គ្រឿងអូយអូហូយផកបិទស៊ីសាំងតិចនៅខាងណាបងតម្លៃវា3000ជាងមួយខែបង90ដុល្លារជាងបិទសុំជាបងអត់មានម៉ូតូជិះក៏បានអត់ខ្ញុំចូលសិនអូហូយអាសាចូលសិនអត់និយាយច្រើនទេសួរតែប្របាអត់ប្របាណាអារបស់ប្របាចាំកាលអូយជិះឆ្អែតលោកវិញសល់លុយដដែលរមលុយដូចបងសំសំតាក់តាក់ពេញពងលោកវិញសល់លុយដដែលខ្ញុំអត់ក៏ជួបអើបងបាននេតិហើយនៅច្បាស់ពោះនេតិទៀតមានទីទៀតអូខេចូលបណ្ដាយមកស៊ីបងមើលទៅខាងណាបងសម្លាញ់អូខេបងសម្លាញ់អត់ប្រាំបងមួយខែ90ដុល្លារជាងនៅតន1ជាមួយនៅប្រភេទម៉ូតូស៊ីបង600 600ហើយ CC អូនដល់អស់សាំងឲ្យមានសាំងឯនេះមើលសាក់សិនមើលបងនៅតន1មកអត់តន់មាននៅតន1ឯងមកអត់តន់នៅតន1ឯងអូខេបងសុំចាំអូខេបងសម្លាញ់នៅតន1ឯណាវ៉ាវអូយអើយតារីសុំប្រាប់ទីអូយអូយអាម៉ាអាម៉ាមកខែបងត្រឹមតែ100ដុល្លារស្ដើងតែប៉ុណ្ណោះអូអូយកាន់ឯកសារថតចម្លងគុកពីអូហ្វូតូបងយកពីហាងប្រាក់សម្បត្តិយកទៅជីបានចាំតាពេលណាទៀតចង់មើលម៉ូតូណាទៀតមកខែបង5បង6បង7បង8បង9ទៅតាមសមត្ថភាពរបស់បង CB 400ចេះចែកលុយបិញសល់លុយក៏ដែរ CB 400ណាណា15ដុល្លារអើដល់ប្រាំមួយខែបង90ដុល្លារជាងបងប្អូនពីសៃសូន20មួយខែបង100ដុល្លារជាងកាន់ឯកសារម្ដងបងកាន់មកបងកាន់មកអូ15អេ15អមដូចគ្នាលុយដូចគ្នាមួយខែបង90ដុល្លារជាងជីបានមួយខែចាំបងលុយចង់ជីបានមួយខែចាំបងលុយអូលុយតាំងតាមួយខែ90ដុល្លារមួយថ្ងៃ12000បានមកទុយឲ្យជីជីចាយមកវិញចាំអូយអូយលុយមែនតា
tui khai tầm bấy khai bắp chẳng bằng lôi chị bàn khai bông ok xây bỏ tầm mùi rồi miền tầm mùi mà tắt đấy tầm lại viết bay quan cả ôi tầm lại cho cha cho bà bàn mà khai bông cây sân bà là chiêng bông đa hổ bông xây bỏ tầm mùi rồi tầm lại bay quan chiêng âm xa miền sông nằm bấy bông âm xa miền sông nằm bấy tầm lại viết chặt bì quan mua nói là hồi tầm bì quan trảm bày rồi bì quan trảm bồ rồi âm thế đập hẻm miền bông chọp đào ơi nơi thằng nè bông chọp bay chọp bay chia môi nắp cà phê mà to âm thì xa rì xô nó phải phân nạch bay sao nó phải phân nạch bay một cạn xả lấy lôi riêng em ôi lôi mặt tên hai băng cạn sức là tốt mẹ băng phôn chè lôi loàn làng bông căn ách cái xa phi một mây một chua mà to chua thì chị bàn kê dọc em sẽ nhớ nà lê bông em sẽ nà lê mặt hai băng mà rối chiêng băng phôn ôi lôi mặt tên nọc chất nọc chất căn ách cái xa mà đạc bao nọc chất nọc chất chúc แผงปอนเชียงรวมแผงมาร้อยล้านระซาก้าสำนักชีบ้านมาแค่ฉบังเลยเมียนโลนแน่นะโลนได้แห้งปราสมัติเมียนติตั้งในนักบอลดาวเคลาพลุ่มสาโอหรือไซไอจูคเนียโอเคบอกสำนักจูคเนียบนด้านจันเก็บบัตรรอสักสั่งตัดบ้องบ้านตะออกบ้องบ้านตะออกวิกลวงอ่ะโอเคนันชานันชาไปโอ้ยนันชาไปโอ้ยเนยกันกอยบงนั่นชาไม่ย้อยตลายเวียบใบปวนเชียงมาขายบองไก่สักดาราเชียงไปคณีอ่ะโอ้ยได้หลักได้หลักได้อ่ะโอเคตายขังบกเวงมาแน่ดามาเลยสก๊อปปี้ไอ้ขึ้นมาขายบองไก่สักดาราเชียงชมจังหัวนบจังหัวคนไปจังหัวคนไปเลยแบนโอ้จุกจุกมาขายบองมาร้อยดาราเชียงมาแน่ซีบอ้อผมวยอ้อยโซนผมบวนมาโตกระดาษปนมาโตกระดาษปนเมียนตะบวยเย่ดักชั่วบองเชียงมาจังที่นั่นตะบวยเย่มาต้นพิจารณามาต้นแล้วแอนขบันมากระพุ้งเหรอส่งสลายแอสเซ็ตนั้นสลายแอสเซ็ตมาย่อยแอสเซ็ตบองตลายเบี้ยแผงกวนเชียงจีบ้านมาขายจะบังเลยรวมรู้เรศากาสงัดชอบเลยแต่เนี้ยเกี้ยกับบองจีบ้านใดอัมพลาบองมาขายมาอัมพลาบองมาขายไปสับดาราเชียงโอเคยอมโตจีบ้านโอเคบองสลายเมื่อจังเอากระไรนาเตือนแล้วส่งแอนขบันมันติดส่งข้อมาแล้วข้อมาแล้วมาบองบัตรเซ็ตโอรันขบันตะต้นดูกระตี้เม็ดบองสมัยดูกระตี้นะขอยนะขอยแคลงมุดเตี้ยนะผัวยังตำตาแคลงมุดเตี้ยมาหามุดเตี้ยจังเถิดกาตั้งอัฐไลทลายในแคลงขอยส่งตามนานหรอส่งตามนานต่อกันเลยมาได้ยกมาหามุดเตี้ยไรอัดเมียนเลยต่ออัดเมียนเลยต่ออัดเมียนเนี่ยตอนนี้ชีบ้านต่างอ่ะชีบ้านต่างอ่ะอะไรจังบ้านไอ้จังบ้านมาโตจังบ้านมาโตไอ้มาโตได้แล้วโอเคมาเมามาหางปลาสบัดมองเชื่อเรื่องจ้าหางปลาสบัดเชี่ยจมเรตีมวยหรือก็จมเรจังกรายมันเอาบังคอบังหนองเองโอเคเมียนจึงเอากระไรนักบองชาโจเพกอะไรนี่คอสัวตามรอยเล่ตู้รถซับอะไรนี่คอมาแล้วนี่คอมาแล้วบองสำลันเมียนจึงเอากระไรนักเลิกตู้ซับคอมาอาซิบไม่อยากก้าวมาใครบองมารอยดาราเชียงบองสำลันกันไอกระซามาแล้วมาบองกันไอกระซาปีมกเหนียวรอซี่อัตัยเงินบ้านเธอผู้ซาปีบองบองกันไอกระซาไม่มกเหนียวทัวร์ก้าอัตัยเงินบ้านเธอผู้ซาจงสลับย่อมแต่ดาวแล้วฮะมาบองสำลันครบจมเอ็ดสัวจำบองมาเนี้ยอันเทกับปรำรอยบ้านเงินนักบ้านเงินนักบ้านใส่บ้านใส่พี่ใส่โซนอภัยมาขายบ้างมารอยดาราเชียงแอสเรย์แอสเรย์ตลายเว็บใบปอนเชียงมาขายบ้างไก่สับดาราเชียงซีบอโรโน่มาขายมาซีบออะไรช่างบ้านมาตักไก่ทำไมมาตักบ้างมาขายไก่เชียงอับกระดาปนบ้างมาขายมารอยเชียงต่อโซเตียนมาไอ้แอร์ไอ้แอร์ตลายเว็บบนปอนเชียงใบปอนเชียงเมียนต่อมาจุนบ้างมาขายบ้างมารอยเชียงนั่นต่างแค่แค่นักลาโยบานพนมปนโยบานแค่กระดากระปองช่างกระปองสเปอร์เสียมเรียบหนาเลื่องก็เรียกก็ทมเปรตแต่แม่เปรตพนมบังโยบานซีบิงติงหลุดซ้อนซีบิงติงหลุดซ้อนบางคนตามเราอย่าเลยซับชาติโชคให้บังตัวตัวบังดำไหลมีแซ่ก็เลยเชี่ยปีพกซีบิงในขนมหางกว่าสมบัติโอเคเรื่องเจ้าสักแค่เรื่องเจ้าสักแค่ใบเขื่อนเตียนซับตามนานหรอเรื่องเจ้าเจ้าสักซีบิงบัวหน่อยไม่ช่วยดังอ๋อเอสับเอสับเอสับมวยย้อยมวยมาผมป้อนบ้างผมใบก่อนเอาบ้านไปแต่ตัวไอ้กระซาแต่ตัวไอ้กระซาบ้างมันประกันการเงียบหมดระบบไอ้กระซาก็ไปทอดจำลองก็บ้องยอดจะใช้บ้านได้บ้องโอนซีบอ้อผมมวยอ๋อซีบอ้อผมมวยอ๋อตลายเว็บแผงป้อนเชี่ยวมาขายบ้องร้อยเชียงประแค่ร้อยห้าทั่วกาบ้านไปขายล้างบ้องบ้านในทั่วกาไอ้กระดาษโรซี่ไอ้กระดาษบ้องบ้องรำลวบบ้านแต่ก็บ้องโอนอัดปัญหาอัดปัญหาเหลืองเลยอัดปัญหาเหลืองแกอัดปัญหาเหลืองไอ้กระซากันไอ้กระซามาได้กันมาบ้องกันมาเชี่ยวมวยนะฮะกระสับบ้านดุน่าจังไงดุกบองสำลักดุกดุกโซนดับประมวลดุกโซนดับประมวลบองโอ้ยสร้างโซนแบบไพ่มาขายบองแปดสับเวลาเชื่อมปกแม่บองผลแชร์ดุกโซนดับประมวลเมียนได้คะแนนบองสำลักนะโอเคบองเมียนจึงเอาแต่ไรนะบองไอ้ทั่วแก่ตะแหล่เชื่อคอมมันบานชาโจเพกบานไอ้ทั่วแก่คอตามระยะเลยตุสาบานแบบคันนี้สมะจ้ามาดามาดามาโจขนมหรอจ
ាកាន់ឯកសារពីរមុខអ្នករស់ទីអតញ្ញាតបានធ្វើកុសាបងកាន់ឯកសារបីមុខបងអ្នកធ្វើការអតញ្ញាតបានធ្វើកុសាចងស្លាកបាវេខែមិនថាបងធ្វើការតូចបងធ្វើការធំបងរស់ទីតូចបងរស់ទីធំបងបងរំលោភបានទាំងអូខេអំស្លាស់ទៅចូលស្តុកថ្មីនៅខាងណាថ្លៃវាត្រឹមតែ3000ជាងទេ3000អត់2000ជាង2000ជាងបងមួយខែបង80ដុល្លារជាងបងប្អូនបងគ្នាចូលក្នុងបងខ្លាច់ slow ព្រោះ wifi វានៅក្រៅចាអឡូណៃសាក់មើលមើលតបតនេះសិនណាតោះបងមានចង្អល់កន្លែងណាទិញលើសឹកខតាមរយៈលេខទូរស័ព្ទបងប្អូនអ៊ំពូមីតតគ្នាបងណាចាតោះបងមានចង្អល់កន្លែងណាតលាក់តំតាមរយៈលេខទូរស័ព្ទបន្ថែមក៏ដូចជាឆាតចូលភេកបន្ថែមចាអត់យល់អត់ទាន់កន្លែងណាបងអាចធ្វើការតលាក់ជើងក៏បានសួរមកកាន់បងបានបងប្អូនតគ្នាយើងមានគ្រប់ប្រភេទម៉ូតូអានេះទៅចូលស្តុកថ្មីបងណាឲ្យមើលបងឲ្យ CB 400បងចាស៊ីអូនសាក់ចូលមើល slow អត់ CB 400ទៅចូលស្តុកថ្មីបងប្អូនណាចាស្តុកថ្មីគឺអែមខ្លាំងមែនតើមួយខែបងត្រឹមតែ90ដុល្លារជាងដូចគ្នាបងណាខ້ອຍនេះគឺសិតតែចូលថ្មីហើយហើយយកបន្តិចគឺយើងចោអេសិត600 អេសិត600បងណាតោះបងមានចង្អល់កន្លែងណាទៀតអាចធ្វើការខមមិនសួរបងអូនបានតោះគុំតើណាទៅណាបងណាតើយើងធ្វើការឆ្លើយតបរាល់សំណួររាល់ខមមិនទាំងអស់ដែលបងចង់ដឹងផ្ទាល់តែម្ដងតើឥឡូវយើងធ្វើការឆ្លើយខមមិនបងប្អូនតាគ្នាតែម្ដងបងណាចាតែប៉ុណ្ណឹងត្រូវបិទឡាយតែយើងឆ្លៀតឆ្លើយអាសុំមើលផងម៉ូតូឲ្យគេបងតាសម្រាប់បងប្អូនអ្នកគាត់មានចង្អល់អត់យល់កន្លែងនេះអាចធ្វើការខមមិនសួរបានឆាតចូលពេចបានឬក៏អាចខលតាមរយៈលេខទូរស័ព្ទបានចាធ្វើការនៅថៃបងប្អូនមានបងប្អូននៅស្រុកខ្មែរគាត់ឆ្លោះឈ្មោះឲ្យអាចរំលោះបានបងណាចាបងបងមានបងប្អូននៅខ្មែរគាត់ឆ្លោះឈ្មោះអោតបងអាចបងរំលោះបាន7900តម្លៃវា8000ជាងមួយខែបងត្រឹមតែ100ដុល្លារជាងឯងបងប្អូនណាមកដោះចេញឯងបើដាក់ម៉ៃមិនកើតនិយាយទៅទួលអូនចង់មើលស៊ីបអមួយខែបងត្រឹមតែ90ដុល្លារជាងឬក៏100ដុល្លារជាងតែប៉ុណ្ណោះបងសម្លាញ់ដូចកាទីនៅបងនៅប៉ុន្តែគ្រាន់យើងត្រូវតែតាំងនៅហាងមួយទៀតព្រោះយើងតែបើកផ្សារហាងមួយទៀតបងណាចាអញ្ចឹងបងមានចង្អល់កន្លែងនេះឥឡូវនេះបងអាចធ្វើការតលាក់ជាខមមិនបានខានមើលឡាយយូរហើយអ្នកណាស់អ្នកបងដូចគ្នាបងមិនសិនជាអត់ទៅជែកចាំអូនណាតោះសពីហេសពីហេតម្លៃវា3000ជាងមួយខែបង90ដុល្លារជាងបងប្អូនតាគ្នាមានចង្អល់កន្លែងនេះអាចខលសួរបានតអ្នកតំណងតាមរយៈលេខទូរស័ព្ទបានបងប្អូនអាសង់តម្លៃវា2000ជាងមួយខែបង80ដុល្លារជាងនៅថៃបើសិនជាបងប្អូនមានបងប្អូននៅខ្មែរអាចឲ្យគាត់ឆោឈ្មោះឲ្យបានបងអត់ដែរឃើញដាក់អូស៊ី309បើសិនតែអត់ទាន់ចូលស្តុកបងចា CB 400មានមែនផើបិទផើបែនផើឈីបអូនមានទាំងអស់ជូនបងមួយខែបង90ដុល្លារជាងបងនៅណែវិញបង CB 150បងសម្លាញ់នៅភ័យវែងយកបានបងឆាតចូលពេកបងសម្លាញ់នេះចាហាញើចិត្តហើយបងខែ10ហើយនៅភ័យវែងមកនេះO1 តម្លៃវា10000ជាងបងមួយខែបង100ក្រាស់តោះបងមានចង្អល់កន្លែងនេះអាចធ្វើការតម្លាក់ជិះខមមិនសួរបានឆាតចូលពេកបានខលតាមរយៈលេខទូរស័ព្ទបានជាមួយនឹងសេវាកម្មបងមលោះមិនថាបងធ្វើការតូចធ្វើការធំបងជាកម្មកររោងចក្របងជាកម្មករសំណង់បងបានដូចគ្នាអត់ប្រកាន់ការងារឥឡូវនេះយើងធ្វើការឆ្លើយតបរាល់សំណួរទាំងអស់ដែលបងចង់ដឹងអញ្ចឹងបងខមមិនមកអូនឆ្លើយទាំងអស់ឲ្យម្លងសំណួរណែស្គប221មួយខែបង90ដុល្លារខ្មៅសក់ហមមានទាំងអស់បងស្រីអេសមួយខែបង100ជាងតម្លៃវា5000ជាង CB 250មួយខែបងត្រឹមតែ90ដុល្លារជាងបង CB 400មានម៉ាសិនបិចអត់មានបងម៉ាសិនបិចបងមាន XR មួយខែបង100ជាងបងសួរអស់មកបងអានអស់7800មួយខែបង100ជាងបងអូនរំលោះឯកសារសម្រាប់ឯកសារបងលួចត្រូវការ2មុខ3មុខលក្ខខណ្ឌមាន3លក្ខខណ្ឌទី1អត់លួចកក់បងចាំ2ថ្ងៃលក្ខខណ្ឌទី2បងមានលុយ200 300ចូលរួមដាក់ព្រឹកបានម៉ូតូថ្ងៃដាក់ថ្ងៃបានម៉ូតូល្ងាចលក្ខខណ្ឌទី3មានលុយ500 600ដាក់ភ្លាមបានភ្លាមស្កប់221មួយខែបង90ដុល្លារជាង7800អត់មានស្តុកឯបងសម្លាញ់ណែនៅតាកែវយកបានណែបើធ្វើការនៅភ្នំពេញយកបានដូចកទីនៅបងគ្រាន់តែថានៅហាងមួយទៀតចាជាប់លុយធនាគាររំលោះបានបងសម្លាញ់ចិត្ត7900តម្លៃវា8000ជាងមួយខែបង100ជាង A609មួយខែបង100ជាងបងសម្លាញ់ MT020មួយខែបង90ដុល្លារជាងតោះបងមានចង្អល់កន្លែងនេះអាចធ្វើការខមមិនសួរបន្ថែមអូននឹងធ្វើការឆ្លើយតបរាល់សំណួរទាំងអស់របស់បងតែម្ដងអត់លុយចូលរួមក៏កក់បានដែរបងក៏យកបានដែរបងឆាតចូលពេកឬក៏ខលមកឯកសារច្បាប់ដើមអត់យកតែឯកសារថតចម្លងទីតាំងនៅទល់មុខនឹងសាលាសង្កាត់បឹងផលិតហាងប្រាក់សម្បត្តិបងណាចាប់ទល់មុខនឹងសាលាសង្កាត់បឹងផលិតគឺមានហាងប្រាក់សម្បត្តិមួយ
អវ័នថ្មីតឡៃវា10000ជាងបងខេអត់មាននេះបងសំណាញ់ចាមានចង្អុលកន្លែងណាសួរអស់មកបងអូនឆ្លើយអស់ឆ្លើយអស់ហ្មងទោះជាខមមិនច្រើនយ៉ាងណាក៏ព្យាយាមឆ្លើយអស់ដែរតោះចាឆ្ងល់កន្លែងណានៅខេត្តកណ្ដាលយកបានបងភ្នំពេញខេត្តកណ្ដាលកំពង់ចាមកំពង់ស្ពឺសៀមរាបអ្នកលឿងកោះរះកោះធំព្រៃតាមាក់ព្រៃភ្នៅបងយកបានសេបអ650អេសអត់មាននេះបងមានថាមានអត់ថាអត់ P018មួយខែបង90ដុល្លារជាងបងប្អូនបាក់គ្នាអញ្ចឹងរស់សេវាកម្មបងលួតទាំងអស់អត់ត្រូវការលុយក៏អត់ត្រូវការអ្នកគ្នាបងយកម៉ូតូយកទៅជីបងជីបានមួយខែចាបងលុយគ្នា2ឆ្នាំថែម8មុខមិនបានគេហៅថាការធានាការធានាបើសិនជាបងមានបញ្ហាកន្លែងណាមួយបងយកមកវិញធ្វើមិនកើតបងតោះថ្មីឲ្យយើងមានទំនួលខុសត្រូវគ្រាន់សម្រាប់បងអ្វីដែលយើងតនីឲ្យបងបានគឺមែនរបស់អននេះបងចារបស់ដែលល្អទៅយើងតនីឲ្យបងរហូតដល់2ឆ្នាំមានបានតនីមានត្រាចឹងពីហាងត្រឹមត្រូវមានកដាស្នាមជូនបងត្រឹមត្រូវបងយកជីដល់មានទំនុកចិត្តនៅក្នុងការជីតែម្ដងចាអវ័នអវ័នតម្លៃវា10000ជាង ADV 700មានបងនៅភ្នំពេញយកបានបងសម្លាញ់ណែភ្នំពេញយកបានការប្រាក់មាន1.5 1.6 1.7 100ដុល្លារការ6000លុយខ្មែរ1000ដុល្លារការ60000ផ្ដាច់ថ្ងៃណាឈប់កាត់ការប្រាក់បងថ្ងៃហ្នឹងជាមួយនឹងសេវាកម្មបងមលួអត់បកកាន់ការងារមុខរបរបងទេធ្វើការតូចធ្វើការធំធ្វើការរងចាក់ធ្វើការសំណង់លក់ចាប់ហួយលក់តាមផ្លូវនៅតែជួលនៅបន្ទប់ជួលបងបានទាំងអស់ជាប់លុយធនាគារក៏យកបានដែរបងអាចអាប3ផ្លាក់លេខតម្លៃវា2000ខែធ្វើការសំណង់យកបានបងសំណាញ់បងឆាតចូលពេកនៅប៉ែប៉ែតយកបានទេបើបងមកធ្វើការនៅភ្នំពេញអាចយកបានបងស្រីបងប្រុសណាតោះបងមកមានចង្អុលកន្លែងណាទីតអាចធ្វើការតលាក់ជាខមមិនសួរមកកាន់ប្អូនបានចាឆ្ងល់កន្លែងណាសួរមកបងស្រីបងប្រុសតាគ្នាហេសុស្ដីបងសំណាញ់គ្រប់ប្រភេទម៉ូតូគឺជាប្រភេទម៉ូតូក្រុមហ៊ុនបើសិនជាម៉ូតូថ្មីចាបើសិនជាម៉ូតូធំធំគឺជាប្រភេទម៉ូតូកុងកឺណឺអត់ប្រន់ប្រានៅស្រុកខ្មែរគ្រប់ប្រភេទម៉ូតូទាំងអស់គឺជាប្រភេទម៉ូតូលឿងទឹកបឆោលក់មិនមែនជាប្រភេទម៉ូតូរុរើម៉ាស៊ីនបាញ់ថ្នាំស្ងោថ្នាំធ្វើឡើងក្រមេអត់មានទេតនីជួនបងមកនេះអំធីតម្លៃវា3000ជាងមួយខែបង90ដុល្លារជាងទិញដាច់បង្ខំតាមរយៈលេខទូរស័ព្ទបងទទួលបានតម្លៃពិសេសអ15តម្លៃវា3000ជាងជាងឡានជាងតុកជាងដៃជាងម៉ាញ៉េជាងឈើជាងមាសបងបានទាំងអស់បងសម្លាញ់ជាងភ្លើងនិយាយតែឲ្យតែបងមានការងារធ្វើបងបានឯបងធ្វើការចាប់ពី2ខែឡើងបងរំលោភបានឯបងសម្លាញ់បងស្រីបងប្រុសគ្នាណាចាឆ្ងល់កន្លែងណាបងឆាតចូលពេកខលតាមរយៈលេខទូរស័ព្ទទាំងអស់គ្នាបងចាស៊ីបអ600មានពណ៌ក្រហមអត់មានឯបងសម្លាញ់នេះចាមានតែពណ៌ខ្មៅមានសខៀវនៅសែនបើខេតណាបង CB 400បង1000ដាក់ថ្ងៃនឹងបានគេនឹងដាក់ស្អីបានស្អីបងមកលើក៏បានដែរសុំទីតាំងម្ដងទៀតជាមួយនឹងទីតាំងហាងប្រាក់សម្បត្តិនៅនឹងបណ្ដោយផ្លូវភ្លោះផ្សារអូរិស័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125ហាងប្រាក់សម្បត្តិបងនេះមកដកមកទីអ្នកគ្រូបួននេះអូដក4ទៀតអ្នកគ្រូគាត់ប្រាប់ថាដក4ទៀតសុំមើលមុខអ្នកគ្រូស្អាតណាអឺខ្ញុំនៅខេត្តមកធ្វើការនៅភ្នំពេញអូខេបងធ្វើការអីក៏យកបានដែរបងមកមកឌុកស្រុត19ថ្មីកេះក្រុមហ៊ុនមួយខែបង90ដុល្លារជាងបងប្អូនណាចាហាងបងពិតជាល្អមានទំនុកចិត្តសេវាកម្មល្អគិនច្រើនបងជឿនបងហេងហេងរកស៊ីមានបានបងណាចាលក់រងថ្ងៃគឺចង់បានតែអញ្ចឹងឯងចំណាញ់តិចក៏ដោយចំណាញ់ច្រើនក៏ដោយខាតក៏ដោយគឺចង់បានអញ្ចឹងចាបាច់ស៊ីអីឯងប្រាក់ខែ150បងបានឯងបងនេះចាសុស្ដីចាថ្ងៃអាទិត្យបងលុយមុន1000តើអាចបងរំលោះថ្ងៃអាទិត្យបើសិនជាបងដាក់ថ្ងៃច័ន្ទអង្គារពុតហួសុកអានេះដាក់ភ្លៀងបានភ្លៀងប៉ុន្តែបើសិនជាបងដាក់ថ្ងៃអាទិត្យតើបងចាំថ្ងៃច័ន្ទអញ្ចឹងបងតនីថ្ងៃសៅរ៍ឬក៏ថ្ងៃស្អែកបងមកដាក់មកដាក់ស្អែកបានស្អែក CB 400ទិញដាច់តម្លៃពិសេសបង្ខំតាមរយៈលេខទូរស័ព្ទបងឆ្លាញ់ប្រទីមានចៃយកបានបងនេះចាបងមានអេសិចពណ៌ខ្មៅមានបងនេះពណ៌ខ្មៅពណ៌លឿងពណ៌ខៀវខ្ញុំមានទាំងអស់ជូនបងហើយគ្រប់ប្រភេទម៉ូតូខ្ញុំតនីឥឡូវបងបងនេះតនីអត់មានបងបងនេះគាត់ឆ្ងល់កន្លែងណាទៀតអាចធ្វើការតម្លាក់ជាខមមិនបានបងនេះព្រោះអីពេលខ្លះខ្ញុំឡាយនៅក្រៅឡាយនៅក្រៅអញ្ចឹងទៅវយូច្រើនខ្ញុំឡាយតែជិះម៉ូតូអត់បានអានខមមិនបងបងអស់ហេអញ្ចឹងបងសួរឱកាសពិសេសរបស់បងសម្រាប់ការសួរសំណួរមកកាន់តិចតិចឈប់បងណាចានៅខេត្តកពតយកបានទេបើបងមកធ្វើការនៅភ្នំពេញទៅយកបានបងស្រីចានៅកំពង់ស្ពឺយកបានបងស្រីណាឆានចូលពេកសែមបើខាត់កកកងយកដល់ទេបងអធិស្ឋានបងណាច
cha chẳng cần ai cả sao mà ai cả sao pi mốc ắt tặng nhiệt ban thơ của sao ai cả sao thon trầm lóng copy of photo băng cần ai cả sao bay mốc bong nẹt thưa cá ắt tặng nhiệt ban sao thơ của sao trong sờ lắc rư con lịch khát bạch che bạch hay cả này thà băng khoa ai cả sao nào muội băng ai thưa cá chat chụp hay call tam rồi giật lấy tru sập bàn exciter admin em tặng ông đi king đôi khi cây sập bầm bảy phía rồi tờ lượt exciter bên này mặc hai băng pet sập đà lạt chiêng tờ băng không mong cho ban băng sợi băng pro tạ nhiệt ta miền trung ngõ cái này ngã tiền ai sụp ban băng phun tạ khnía mau bên này slow ạ, mau bên slow ạ. Chẳng chậm nhưng tự đào tít tăng, ok, con chờ bên này. Oxy chỗ sọc, oxy, vì ở toàn ban này là bỏ khâm mau, bọn ta khâm tinh châu lên bài thang. Chẳng nhận, ông bài khăn là bài chùa. Chẳng này. Ôn từ một cái gì, ôn này lại thăm một thay chuyện đọc một tí. Nịch băng mặc hai hà sập đà là lớn lên chân, mà tôi sắp ở này ấy. Ừ lên lột pin của mình đi nữa. Ừ, lột nó về nha. Ừ, nó xong rồi chiến. Nó xong rồi chiến ôn ơi. Ta nãy tầm một món. Trầm tìm vào món á, tầm ơn mà tôi.